ពយៈសូត្រទី4ចិត្តក្រុងសាវត្ថីលោកព្រះបាទបសេនតិកោសលគង់ក្នុងទីសំគូហើយក៏ក្រាបបង្គំទូលសួរព្រះមានព្រះភាកដូច្នេះថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនៅក្នុងទីស្ងាត់សំងំនៅតែម្នាក់ឯងក្នុងទីឯនោះមានសេចក្តីត្រេះរិះក្នុងចិត្តកើតឡើងយ៉ាងនេះថាខ្លួនជាទីស្រឡាញ់របស់បុគ្គលពួកណាណោខ្លួនមិនជាទីស្រឡាញ់របស់ពួកបុគ្គលពួកណាណោបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនោះមានសេចក្តីត្រេះរិះដូច្នេះថាបុគ្គលណាមួយប្រព្រឹត្តទុច្ចរិតដោយកាយប្រព្រឹត្តទុច្ចរិតដោយវាចាប្រព្រឹត្តទុច្ចរិតដោយចិត្តខ្លួនមិនជាទីស្រឡាញ់របស់បុគ្គលពួកនោះទុកជាបុគ្គលទាំងនោះពោលយ៉ាងនេះថាខ្លួនជាទីស្រឡាញ់របស់យើងក៏ឈ្មោះថាខ្លួនមិនជាទីស្រឡាញ់របស់ពួកបុគ្គលទាំងនោះដោយពិតសេចក្តីនោះព្រោះហេតុដូចម្តេចព្រោះថាខ្លួនមិនជាទីស្រឡាញ់ក៏បីធ្វើនៅអំពើណាដល់ខ្លួនមិនជាទីស្រឡាញ់ឯបុគ្គលទាំងនោះរមែងធ្វើនៅអំពើនោះដល់ខ្លួនឯងដោយខ្លួនឯងព្រោះហេតុនោះខ្លួនមិនជាទីស្រឡាញ់របស់បុគ្គលទាំងនោះឡើយលុះតែបុគ្គលណាមួយប្រព្រឹត្តសុចរិតដោយកាយប្រព្រឹត្តសុចរិតដោយវាចាប្រព្រឹត្តសុចរិតដោយចិត្តទើបខ្លួនឈ្មោះថាជាទីស្រឡាញ់របស់បុគ្គលទាំងនោះទុកជាបុគ្គលទាំងនោះពោលយ៉ាងនេះថាខ្លួនមិនជាទីស្រឡាញ់របស់យើងក៏ឈ្មោះថាខ្លួនជាទីស្រឡាញ់របស់បុគ្គលទាំងនោះដោយពិតសេចក្តីនោះព្រោះហេតុដូចម្តេចព្រោះថាខ្លួនជាទីស្រឡាញ់ក៏បីធ្វើនៅអំពើណាដល់ខ្លួនជាទីស្រឡាញ់បុគ្គលទាំងនោះតែងធ្វើនៅអំពើនោះដល់ខ្លួនដោយខ្លួនឯងព្រោះហេតុនោះខ្លួនឈ្មោះថាជាទីស្រឡាញ់របស់បុគ្គលទាំងនោះព្រះមានព្រះភ័ក្ត្រទ្រង់ត្រាស់ថាបបិទ្ធមហារាជហេតុនោះយ៉ាងនេះឯងបបិទ្ធមហារាជហេតុនោះយ៉ាងនេះឯងបបិទ្ធមហារាជបុគ្គលណាមួយប្រព្រឹត្តទុច្ចរិតដោយកាយប្រព្រឹត្តទុច្ចរិតដោយវាចាប្រព្រឹត្តទុច្ចរិតដោយចិត្តខ្លួនឈ្មោះថាមិនជាទីស្រឡាញ់របស់បុគ្គលទាំងនោះឡើយទុកជាបុគ្គលទាំងនោះពោលយ៉ាងនេះថាខ្លួនជាទីស្រឡាញ់របស់យើងក៏ឈ្មោះថាខ្លួនមិនជាទីស្រឡាញ់របស់បុគ្គលទាំងនោះដោយពិតសេចក្តីនោះព្រោះហេតុដូចម្តេចបបិទ្ធមហារាជព្រោះថាខ្លួនមិនជាទីស្រឡាញ់ក៏បីធ្វើនៅអំពើណាដល់ខ្លួនមិនជាទីស្រឡាញ់បុគ្គលទាំងនោះតែងធ្វើនៅអំពើនោះដល់ខ្លួនដោយខ្លួនឯងព្រោះហេតុនោះខ្លួនឈ្មោះថាមិនជាទីស្រឡាញ់របស់បុគ្គលទាំងនោះបបិទ្ធមហារាជលុះតែបុគ្គលណាមួយប្រព្រឹត្តសុចរិតដោយកាយប្រព្រឹត្តសុចរិតដោយវាចាប្រព្រឹត្តសុចរិតដោយចិត្តទើបខ្លួនឈ្មោះថាជាទីស្រឡាញ់របស់បុគ្គលទាំងនោះទុកជាបុគ្គលទាំងនោះពោលយ៉ាងនេះថាខ្លួនមិនជាទីស្រឡាញ់របស់យើងក៏ឈ្មោះថាខ្លួនជាទីស្រឡាញ់របស់បុគ្គលទាំងនោះដោយពិតសេចក្តីនោះព្រោះហេតុដូចម្តេចបបិទ្ធមហារាជព្រោះថាខ្លួនជាទីស្រឡាញ់ក៏បីធ្វើនៅអំពើណាដល់ខ្លួនជាទីស្រឡាញ់បុគ្គលទាំងនោះតែងធ្វើនៅអំពើនោះដល់ខ្លួនដោយខ្លួនឯងព្រោះហេតុនោះខ្លួនឈ្មោះថាជាទីស្រឡាញ់របស់បុគ្គលទាំងនោះព្រះមានព្រះភ័ក្ត្រទ្រង់បានត្រាស់ពាក្យនេះហើយព្រះសុគតជាសាស្តាលុះត្រាស់ពាក្យនេះរួចហើយក៏ទ្រង់ត្រាស់ពាក្យដូច្នេះតទៅទៀតថាបើបុគ្គលដឹងខ្លួនថាជាទីស្រឡាញ់ហើយកុំគប្បីប្រកបខ្លួននោះដោយបាបឡើយព្រោះថាខ្លួននោះមិនមែនរកបានដោយងាយទេបុគ្គលអ្នកធ្វើអាក្រក់មិនមែនរកសេចក្តីសុខបានដោយងាយទេបុគ្គលដែលសេចក្តីស្លាប់គ្របសង្កត់លះបង់ភពជារបស់នៃមនុស្សទៅហើយបុគ្គលនោះមានអ្វីជារបស់ខ្លួនបុគ្គលនោះកាន់យកអ្វីទៅអ្វីទៅតាមបុគ្គលនោះបានដូចជាស្រមោលអន្ទល់តាមរូបធម្មជាតិទាំងពីរគឺបុណ្យនិងបាបរមែងទៅតាមបុគ្គលនោះសត្វធ្វើអំពើណាទុកក្នុងលោកនេះបុគ្គលនោះមានអំពើនោះជារបស់ខ្លួនបុគ្គលនោះកាន់យកអំពើនោះទៅអំពើនោះទៅតាមបុគ្គលនោះដូចជាស្រមោលអន្ទល់តាមរូប
ព្រោះហេតុនោះបុគ្គលគប្បីធ្វើនៅកុសលដែលប្រព្រឹត្តទៅក្នុងបរលោកឲ្យចម្រើនឡើងព្រោះបុណ្យទាំងឡាយរមែងជាទីពឹងរបស់ពួកសត្វក្នុងបរលោកចប់ពយសោតទី4